L'Ukraine a les moyens d'interrompre le transit du gaz russe vers l'Europe via son territoire. Or, អ៊ុយក្រែនពិតជាមានមធ្យោបាយក្នុងការព្យួរមិនឲ្យរុស្ស៊ីបញ្ជូនឧស្ម័នទៅកាន់អឺរ៉ុបតែតាក់ទងតែលើឧស្ម័នដែលត្រូវបង្ហូរឆ្លងកាត់ទឹកដីអ៊ុយក្រែនតែប៉ុណ្ណោះអ្វីដែលបានកើតមាននាពាក់កណ្ដាលទសវត្សរ៍ 2000 អ៊ុយក្រែននិងរុស្ស៊ីបានចុះរេខាលើកិច្ចព្រមព្រៀងពិសេសមួយស្ដីពីការនាំឧស្ម័នរុស្ស៊ីទៅកាន់អឺរ៉ុបកិច្ចព្រមព្រៀងពិសេសនាពេលនោះបានចែងពីការបញ្ជូនឧស្ម័នរុស្ស៊ីដោយឆ្លងកាត់តាមទឹកដីអ៊ុយក្រែននិងទឹកដីបេឡារុសសឹងផ្ដាច់មុខទៅកាន់អឺរ៉ុបតែចាប់ពីពាក់កណ្ដាលទសវត្សរ៍ 2000 មកប្រទេសរុស្ស៊ីនិងក្រុមហ៊ុនឧស្ម័នអឺរ៉ុបមួយចំនួនបានបោះទុនវិនិយោគដើម្បីសាងសង់ផ្លូវផ្សេងទៀតដូចជាបំពង់បង្ហូរឧស្ម័ន Nord Stream 1 ដែលសាងសង់នៅក្នុងសមុទ្របាល់ទិកបំពង់បង្ហូរឧស្ម័ន Turk Stream ដែលបានសាងសង់នៅក្នុងសមុទ្រខ្មៅនិងដែលបានសម្ពោធដាក់ឲ្យប្រើប្រាស់ក្នុងឆ្នាំ 2020 ដូច្នេះបើអ៊ុយក្រែនផ្អាកមិនឲ្យរុស្ស៊ីប្រើទឹកដីខ្លួនដើម្បីបញ្ជូនឧស្ម័នទៅឲ្យអឺរ៉ុបអ៊ុយក្រែនមិនអាចបិទគប់ទាំងស្រុងមិនឲ្យរុស្ស៊ីបញ្ជូនឧស្ម័នទៅកាន់អឺរ៉ុបបានទេរុស្ស៊ីអាចបន្តបញ្ជូនឧស្ម័នទៅកាន់អឺរ៉ុបតាមផ្លូវណាមួយក្នុងចំណោមផ្លូវទាំងពីរដោយដែលខ្ញុំបានលើកឡើងខាងលើគេត្រូវដឹងថាដោយសារតែក្រុមហ៊ុនឧស្ម័នរុស្ស៊ី Gazprom មានសិទ្ធិនាំឧស្ម័នចេញផ្ដាច់មុខនៅរុស្ស៊ី Gazprom ជាអ្នកជ្រើសផ្លូវដែលខ្លួនត្រូវបញ្ជូនឧស្ម័នទៅកាន់អឺរ៉ុបឬមួយតាមបំពង់ Nord Stream 1ឬមួយតាមបំពង់ Turk Stream ឬមួយក៏តាមបណ្ដាញដែលឆ្លងកាត់ទឹកដីបេឡារុសมันមានបញ្ហាអ្វីទេសម្រាប់រុស្ស៊ីប៉ុន្តែគេអាចនិយាយបានថារឿងអ៊ុយក្រែនចង់ព្យួរមិនឲ្យរុស្ស៊ីបញ្ជូនឧស្ម័នទៅកាន់អឺរ៉ុបដោយឆ្លងកាត់តាមទឹកដីខ្លួនជាកូនបន្លាតូចមួយជាប់នឹងជើងរុស្ស៊ីបន្លានេះមិនធំទេតែក៏យ៉ាងហោចណាស់ក៏វាបានធ្វើឲ្យរំខានដែរ épine dans le pied de la Russie. Elle n'est pas très grande, mais elle a au moins le mérite d'exister. បច្ចុប្បន្ននេះរុស្ស៊ីជាការគំរាមកំហែងសន្តិភាពពិភពលោកចំតែម្ដងតាមរយៈការដឹកនាំធ្វើសង្គ្រាមនៅអ៊ុយក្រែននិងមានកតិកាសញ្ញាជាមួយចិននេះគឺជាប្រសាសន៍របស់លោកស្រីប្រធានគណៈកម្មការអឺរ៉ុបក្រោយជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida និងប្រធានក្រុមប្រឹក្សាអឺរ៉ុបនៅក្នុងសន្និសីទកាសែតរួមនាទីក្រុងតូក្យូប្រមុខដឹកនាំទាំង3បានប្រកាសបន្តថែរក្សាការពង្រឹងមធ្យោបាយដាក់ទណ្ឌកម្មរុស្ស៊ីពីព្រោះទង្វើឈ្លានពានអ៊ុយក្រែនរបស់រុស្ស៊ីមិនមែនពាក់ព័ន្ធនឹងអឺរ៉ុបតែមួយទេតែបានអង្រួនសន្តិភាពអន្តរជាតិរាប់ទាំងអាស៊ីផងដែលការនេះមិនអាចអនុគ្រោះបានឡើយដឹងថាអាស៊ីក៏មានភាពតានតឹងស្រាប់នៅចំពោះមុខមហិច្ឆតាយោធារបស់ចិនប្រមុខដឹកនាំអឺរ៉ុបទាំងពីរក៏បានបង្ហាញឆន្ទៈថាអឺរ៉ុបចង់ដើរតួនាទីកាន់តែសំខាន់កាន់តែសកម្មនិងចង់មានទំនួលខុសត្រូវនៅក្នុងតំបន់ Indo-Pacific ទៀតសហភាពអឺរ៉ុបនឹងពិចារណាឲ្យបានកាន់តែស៊ីជម្រៅជំហររបស់ចិននិងយល់ថាចិនត្រូវតែចូលរួមការពារប្រព័ន្ធពហុជាតិដើម្បីអភិវឌ្ឍប្រទេសរបស់ខ្លួនអឺរ៉ុបនិងជប៉ុនក៏បានសម្រេចពង្រឹងកិច្ចសហប្រតិបត្តិការដោយសម្រេចបង្កើតជាលើកទី1ភាពជាដៃគូ Digital ដែលផ្ដោតទៅលើភាពប្រកួតប្រជែងនិងសន្តិសុខក្នុងវិស័យនេះដោយមិនទុកចិត្តកាន់តែខ្លាំងលើចិនភាគីទាំងពីរក៏បានព្រមព្រៀងគ្នាពង្រឹងពង្រីកប្រព័ន្ធផ្គត់ផ្គង់និងដឹកជញ្ជូនភស្តុភារប្រកបដោយទំនុកចិត្តមួយហើយជាងនេះទៅទៀតសហភាពអឺរ៉ុបនិងជប៉ុនចាប់ពិភាក្សាគ្នារកមធ្យោបាយពង្រឹងកិច្ចសហប្រតិបត្តិការក្នុងវិស័យសន្តិសុខនិងការពារជាតិជប៉ុនគឺជាប្រទេសនៅអាស៊ីតែមួយគត់ដែលមានចែងក្នុងផែនការសន្តិសុខនិងការពារជាតិអឺរ៉ុបឆ្នាំ 2030 លោកអ្នកស្ដាប់ជាទីមេត្រីនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នារាត្រីថ្ងៃនេះផ្ដោតសំខាន់ទៅលើហ្វាំងឡង់ដែលប្រកាសគាំទ្រការសុំចូលជាសមាជិកអង្គការអូតង់ជុំវិញសំណុំរឿងនេះយើងមានអន្តរាគមន៍ពីហេងឧត្តមសួស្ដីឧត្តមចា៎បាទរចនាសួស្ដីចា៎ឧត្តមថ្ងៃនេះហ្វាំងឡង់ប្រកាសជាចំហតែម្ដងថាគាំទ្របេក្ខភាពចូលជាសមាជិកអូតង់ការនេះព្រោះតែរុស្ស៊ីជាប្រភពនៃការគំរាមកំហែងខ្លាំងចា៎រចនាហ្វាំងឡង់គឺជាប្រទេសសមាជិកសហភាពអឺរ៉ុបហើយប្រទេសនេះបានសុំចូលជាសមាជិកអង្គការអូតង់នឹងតាំងតែពីក្រោយពេលដែលមានការរលំរលាយទៅនៃសហភាពសូវៀតមកម្លេះក៏ប៉ុន្តែមិនទាន់ជាដាច់ស្រេចនៅឡើយទេពីអតីតកាលហ្វាំងឡង់កាលពីមុនសង្គ្រាមលោកលើកទី1គឺជាខេត្តមួយរបស់រុស្ស៊ីហើយនៅក្នុងសង្គ្រាមលោកលើកទី2ត្រូវរុស្ស៊ីវាយលុកម្ដងទៀតហេតុនេះហើយនៅពេលដែលរុស្ស៊ីវាយលុកចូលអ៊ុយក្រែនជាថ្មី
គឺធ្វើឲ្យសាធារណមតិហ្វាំងឡង់នឹងពុះកញ្ជ្រោលខ្លាំងសម្បើមពីព្រោះថាហ្វាំងឡង់មានព្រំដែន1340គីឡូម៉ែត្រជាប់នឹងព្រំដែនរុស្ស៊ីប្រជាជនហ្វាំងឡង់មានត្រឹមតែ5លានកន្លះតែប៉ុណ្ណោះតែ 76% នៃប្រជាជាតិបានត្រូវគេស្ទង់មតិថាបានយល់ព្រមឯកភាពឲ្យហ្វាំងឡង់ចូលជាសមាជិកអង្គការអូតុងចំនួននេះគឺកើនឡើងគុណនឹង3ដងឯណោះបើធៀបនៅមុនពេលដែលផ្ទុះសង្គ្រាមរុស្ស៊ីអ៊ុយក្រែនប្រធានាធិបតីហ្វាំងឡង់បានទទួលស្គាល់ថាការដែលនឹងនាំឲ្យប្រទេសហ្វាំងឡង់ចូលជាសមាជិកសម្ព័ន្ធអង្គការអូតុងហ្នឹងក៏ព្រោះតែរុស្ស៊ីនឹងឯងរុស្ស៊ីនឹងគួរតែឆ្លុះកញ្ចក់មើលខ្លួនឯងផងនេះបើតាមប្រធានាធិបតីហ្វាំងឡង់ស្របគ្នានេះដែរគឺការសម្រេចចិត្តគាំទ្រក៏មានច្រើនដែរជាមតិភាគច្រើនផងនៅក្នុងសភាពលគឺនៅក្នុងចំណោមសមាជិកសភាដល់ទៅ200អាសនៈគឺមានតែ10អាសនៈជាងប៉ុណ្ណោះដែលបដិសេធគណៈកម្មាធិការការពារជាតិរបស់សភាហ្វាំងឡង់នឹងបានទទួលសារទរនិងវាតម្លៃថាការភ្ជាប់ខ្លួនទៅនឹងអង្គការអូតុងនឹងគឺជាជំរើសល្អបំផុតចាអាដាមប៉ុន្តែទោះជាយ៉ាងនេះក្តីគឺគេនៅមិនទាន់អាចចូលភ្លាមផ្លែតទេព្រោះគេតម្រូវឲ្យមាននីតិវិធីចាំបាច់ខ្លះៗទៀតមិនថាអញ្ចឹងចារចនារដ្ឋាភិបាលហ្វាំងឡង់នឹងត្រូវបង្ហាញការសម្រេចចិត្តនឹងជំហរច្បាស់លាស់មួយនៅថ្ងៃចុងសប្តាហ៍ខាងមុខពលគឺការសម្រេចចិត្តជាឯកច្ឆន្ទដោយគណៈកម្មការពិសេសមួយពាក់ព័ន្ធទៅនឹងកិច្ចការសន្តិសុខជាតិនិងនយោបាយអន្តរជាតិដែលមានសមាជិកដូចជាប្រមុខរដ្ឋាភិបាលម្នាក់គឺលោកស្រីសាណាម៉ារីនជានាយករដ្ឋមន្ត្រីស្រីក្មេងជាងគេនៅអឺរ៉ុបហើយនិងប្រមុខរដ្ឋម្នាក់ព្រមទាំងរដ្ឋមន្ត្រីជាច្រើនអ្នកផ្សេងទៀតក្រុមពិសេសនេះនឹងជួបពិភាក្សាគ្នានៅថ្ងៃអាទិត្យមុននឹងសម្រេចដាក់សំណើជាផ្លូវការទៅរដ្ឋសភាអ្នកវិភាគគេមើលឃើញថានៅពេលដែលប្រធានាធិបតីហ្វាំងឡង់ប្រកាសយល់ព្រមឲ្យចូលជាសមាជិកអូតុងហើយគឺច្បាស់ជានឹងជះឥទ្ធិពលទៅដល់ការសម្រេចចិត្តរបស់សមាជិកគណៈកម្មការពិសេសនោះរបស់រដ្ឋាភិបាលនោះជាមិនខានរចនាចាអាដាមចំពោះការប្រកាសសូមចូលជាសមាជិកអូតុងជាចំហពីសំណាក់ថ្នាក់ដឹកនាំហ្វាំងឡង់យ៉ាងដូចនេះគឺរុស្ស៊ីដែលមានព្រំដែនជាប់ដល់ទៅជាង1300គីឡូម៉ែត្រច្បាស់ជាមិនអាចនៅស្ងៀមឈរអបដៃមើលបានឡើយតើរុស្ស៊ីប្រតិកម្មយ៉ាងដូចម្តេចទៅនឹងរឿងនេះចារចនារឿងប្រតិកម្មពីរុស្ស៊ីនឹងគឺហ្វាំងឡង់ខ្លួនឯងបានដឹងច្បាស់រួចទៅហើយហើយដូច្នេះហើយទើបប្រធានាធិបតីហ្វាំងឡង់លោកបានអះអាងដែរថាការចូលជាសមាជិកអូតុងគឺពុំមែនមានន័យថាហ្វាំងឡង់នឹងប្រឆាំងនឹងប្រទេសណានោះទេទោះបីជាយ៉ាងនេះក្តីសម្រាប់កសែភ្នែករដ្ឋាភិបាលក្រុងមូស្គូសម្ដីនេះគ្រាន់តែជាសម្ដីការទូតនិងនិយាយឲ្យតែល្អស្ដាប់ល្អមើលតែប៉ុណ្ណោះអ្នកនាំពាក្យវិមានក្រំឡាំងលោក Dmitry Peskov បានប្រឡូយពាក្យបកភ្លាមថាការពង្រឹងសមាជិកភាពអង្គការអូតុងនិងការពង្រឹងសម្ព័ន្ធភាពយោធានៅតាមបណ្ដោយព្រំដែនរុស្ស៊ីនឹងគឺមិនធ្វើឲ្យពិភពលោកនិងតំបន់នឹងជួបស្ថិរភាពល្អនោះទេហើយពីម្សិលមិញហ្នឹងក្រុងមូស្គូក៏បានអះអាងដែរថាគ្រប់សកម្មភាពដែលជាប់ពាក់ព័ន្ធទៅនឹងការកែប្រែការផ្លាស់ប្ដូរលក្ខខណ្ឌដើម្បីចូលដៃជាមួយអង្គការសម្ព័ន្ធយោធាណាមួយពីសំណាក់ប្រទេសជិតខាងយើងហ្នឹងគឺយើងនេះនៅក្នុងទីនេះគឺរុស្ស៊ីគឺយើងយកចិត្តទុកដាក់តាមដានយ៉ាងកៀកកិតបំផុតហើយនេះគឺជាកម្មវត្ថុដែលត្រូវវិភាគឲ្យបានល្អិតល្អន់ជាទីបំផុតរចនាគឺតាំងតែពីខែកុម្ភៈមកដែរគឺថាអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីហ្នឹងបានព្រមានរួចស្រេចទៅហើយថាបើសិនជាហ្វាំងឡង់ហ៊ានសម្រេចចិត្តចូលជាសមាជិកអង្គការអូតុងហ្នឹងគឺច្បាស់ជាទទួលផលវិបាកអាក្រក់ជាមិនខានចាទោះយ៉ាងណាក៏ដោយឧត្តមបើតាមការប្រកាសរបស់ប្រមុខរដ្ឋហ្វាំងឡង់ការចូលជាសមាជិកអូតុងនេះគឺហ្វាំងឡង់ចង់ចូលរួមគ្នាជាមួយស៊ុយអែតតែម្ដងចារចនាប្រទេសភាគខាងជើងទាំងពីរនឹងហ្វាំងឡង់និងស៊ុយអែតនឹងគឺទទួលភាពមិនកក់ក្ដៅក្នុងចិត្តសោះគឺចាប់តាំងពីពេលដែលរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនហើយអ្នកនយោបាយនៃប្រទេសទាំងពីរនេះបានធ្វើនយោបាយទាំងក្នុងនិងក្រៅប្រទេសដើម្បីគៀងគរការគ្រប់គ្រងនិងជំរុញឲ្យធ្វើយ៉ាងណានឹងដើម្បីឲ្យបានចូលជាសមាជិកអង្គការអូតុងនិងបានទទួលខែលការពារពីអូតុងនឹងក៏នឹងបើកចំហដៃទទួលស្វាគមន៍សមាជិកថ្មីតួយ៉ាងហ្វាំងឡង់និងស៊ុយអែតនេះអ្នកជំនាញគេមើលឃើញថាសំណុំរឿងចូលជាសមាជិកអូតុងហ្នឹងគឺនឹងត្រូវគេសម្រេចនៅខែមិថុនាខាងមុខនេះនៅក្នុងកិច្ចប្រជុំកំពូលរបស់អង្គការអូតុងនៅក្រុងម៉ាឌ្រីតហើយនីតិវិធីផ្សេងៗទៀតគឺអាចនឹងរួចរាល់នៅត្រឹមខែតុលាខាងមុខបើទោះបីជាមានរុស្ស៊ីដែលនៅជារូបភាពគម្រាមកំហែងក្តីក៏ប៉ុន្តែអគ្គលេខាធិការអង្គការអូតុងបានបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃនេះតែម្ដងថាការភ្ជាប់ខ្លួនរបស់ហ្វាំងឡង់ទៅនឹងអង្គការអូតុងគឺច្បាស់ជានឹងប្រព្រឹត្តទៅដោយរលូន
ចាឧត្តមមុននឹងការប្រកាសពីសំណាក់ហ្វាំងឡង់ថាគាំទ្រការសុំចូលជាសមាជិកអង្គការអូតង់គឺហ្វាំងឡង់និងស៊ុយអែតបានចុះកិច្ចព្រមព្រៀងការពារជាតិជាមួយអង់គ្លេសតើកិច្ចព្រមព្រៀងនេះមានន័យយ៉ាងណាដែរចា៎រចនាហ្វាំងឡង់និងស៊ុយអែតបានចុះកិច្ចព្រមព្រៀងការពារជាតិជាមួយអង់គ្លេសកាលពីថ្ងៃម្សិលមិញមិនមែនជាអ្វីថ្មីខ្លាំងទេពីព្រោះថាប្រទេសទាំងនេះជាមិត្តនឹងគ្នាចាស់ឆ្នាំមកហើយប៉ុន្តែអ្វីដែលថ្មីនោះគឺនាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson នឹងបានអះអាងធានាថាបើសិនបើប្រទេសទាំងពីរនេះណាមួយក៏ដោយឲ្យដែលត្រូវរងការវាយប្រហារគឺអង់គ្លេសនឹងផ្ដល់ជំនួយវាយបកជាបន្ទាន់រាប់ទាំងអន្តរាគមន៍យោធារបស់អង់គ្លេសផងរចនាបើតាមកិច្ចព្រមព្រៀងត្រីភាគីនេះប្រទេសទាំង3នឹងត្រូវចែករំលែកព័ត៌មានសម្ងាត់ជាមួយគ្នាហើយនឹងចូលរួមអភិវឌ្ឍបច្ចេកវិទ្យាហើយនឹងវឹកវើយោធារួមគ្នាផងរចនាអ្វីដែលគេកត់សម្គាល់ចំពោះប្រទេសស៊ុយអែតគឺថាស៊ុយអែតជាប្រទេសមួយដែលមិនចូលបកសម្ព័ន្ធពីមុនមកហើយខំប្រឹងប្រកាន់ជំហរអព្យាក្រឹតគឺជាជំហរមួយដ៏ចាស់ជាងគេបើតាមគេមើលឃើញទៅគឺតាំងតែពីដើមសតវត្សទី19មកម្លេះហើយនៅពាក់កណ្ដាលសតវត្សទី20ហ្នឹងក៏នៅតែប្រកាន់ជំហរបែបនេះដដែលអតីតរដ្ឋមន្ត្រីការបរទេសស៊ុយអែតកាលពីចំនួនឆ្នាំ1951ហ្នឹងក៏បានអះអាងថាការចូលដៃជាមួយនឹងសម្ព័ន្ធយោធាអន្តរជាតិណាមួយគឺជាគំនិតចម្លែកហើយឆ្ងាយពីអ្វីដែលស៊ុយអែតនឹងធ្លាប់បានគិតក៏ប៉ុន្តែរចនា70ឆ្នាំក្រោយមកគឺនៅពេលនេះសតវត្សទី21ទៅហើយអ្វីៗក៏វាអាចប្រែប្រួលដែរគំនិតដែលគេគិតថាมันអាចចូលជាសមាជិកអង្គការអូតង់ឬក៏សម្ព័ន្ធយោធាអន្តរជាតិណាមួយនោះគឺនៅពេលនេះវាអាចคล้ายទៅជាការពិតហើយคล้ายទៅជាការពិតពីព្រោះតែមានការកំញើញគំរាមពីសំណាក់រុស្ស៊ីរបស់លោកពូទីនចាអរគុណឧត្តមសម្រាប់បទអន្តរាគមន៍នារាត្រីនេះ